បានកាក់យ៉ាស៊ីនហាន់ពីវ៉ាន់វឿនធុនស៊ីហុងត្រូវឡើងមកប៉ះគ្នាវិលជុំសន្សំបន្ទុកក្នុងកម្មវិធី The Battle of Three Kingdom នៅរដូវកាលទី2នេះលក្ខខណ្ឌនៃការប្រកួតកម្មវិធី The Battle of Three Kingdom បានចាញ់មកហើយនៅរដូវកាលទី2នេះជំរាបសួរក៏សួស្ដីពុកម៉ែបងប្អូននេះចង់មកតពីវីដេអូមុនក្នុងកម្មវិធី The Battle of Three Kingdom នៃលក្ខខណ្ឌនៃការប្រកួតអញ្ចឹងលើកមុនខ្ញុំបានចេញវីដេអូរួចហើយពីបេក្ខភាពនៃការបេក្ខភាពចូលប្រកួតក្នុងកម្មវិធី The Battle of Three Kingdom និងលោកគ្រូ4ក្លឹបទៀតអញ្ចឹងលើកនេះខ្ញុំមកនិយាយពីលក្ខខណ្ឌនៃការប្រកួតម្ដងកីឡាករវិញបងប្អូនប្រហែលជាបានដឹងហើយគឺមានកីឡាករចូលរួមគឺមានកីឡាករគុនខ្មែរយើង4រូបចូលរួមគឺមានហាន់ពីមានប៉ែនកាក់យ៉ាស៊ីនវ៉ាន់វឿនហើយនិងធុនស៊ីហុងអញ្ចឹងកីឡាករ4រូបនេះត្រូវប្រកួតវិលជុំសន្សំបន្ទុកបងប្អូនការប្រកួតលើកមុនគឺមកគូអញ្ចឹងណាបានន័យថាកីឡាករប៉ះកីឡាករតាមមកគូឯងបងប្អូនអត់មានវិលជុំទេតែលើកនេះគឺកីឡាករ4រូបនេះត្រូវមកប៉ះគ្នាវិលជុំដណ្ដើមបន្ទុកអញ្ចឹងណាអញ្ចឹងក្នុងកម្មវិធី The Battle of Three Kingdom នេះមានបេក្ខភាពគីឡូ57គីឡូក្រាម4រូបចូលរួមក្នុងនោះមានប៉ែនកាក់យ៉ាស៊ីនធុនស៊ីហុងវ៉ាន់វឿននិងហាន់ពីហើយការប្រកួតនោះគឺកង់ធំ5ទឹកបងប្អូនអញ្ចឹងបែបគុនខ្មែរកង់ធំ5ទឹកគឺអាចថាបងប្អូនដូចលើកមុនអញ្ចឹងបងប្អូនគិតថាមានអ្នកស្លាប់មានអ្នកអីអញ្ចឹងតែលើកនេះចាំមើលរដូវកាលទី2នេះមានអ្នករាប់មានអ្នកស្លាប់ដូចលើកមុនដូចជាអត់មានទេបងប្អូនដូចជាមានអ្នករាប់តែអត់មានអ្នកស្លាប់ទេសម្រាប់កីឡាករគុនខ្មែរមកពីក្លឹបនីមួយៗត្រូវប្រកួតវិលជុំសន្សំបន្ទុកដើម្បីស្វែងរកកីឡាករគុនខ្មែរណាដែលមានបន្ទុកច្រើនជាងគេគឺក្លឹបប្រដាល់គុនខ្មែររូបនោះនឹងទទួលបានប្រាក់រង្វាន់ជ័យលាភីបន្ថែមណែបងប្អូនកន្លែងហ្នឹងគឺល្អបងប្អូនគឺដើម្បីចំណុចនេះក៏ល្អដែរគឺដើម្បីឲ្យកីឡាករគុនខ្មែរយើងទាំង4នាក់គឺបញ្ចេញសមត្ថភាពដើម្បីយកបន្ទុកយកទៅជូនក្លឹបដើម្បីទទួលបានប្រាក់រង្វាន់ជ័យលាភីអញ្ចឹងណាតទៀតបងប្អូនដូចជាឧទាហរណ៍អញ្ចឹងណាបងប្អូនឧទាហរណ៍ករណីដែលកីឡាករគុនខ្មែរយើងមានបន្ទុកស្មើគ្នាឧទាហរណ៍ថា2 2 1 1អញ្ចឹងណាបើន័យថាស្មើគ្នា2បន្ទុក2រូបនិងមួយបន្ទុក1រូបអញ្ចឹងកីឡាករដែលមានបន្ទុកស្មើគ្នាហ្នឹងនឹងត្រូវប្រកួតដើម្បីយកជ័យជំនះម្ដងទៀតបានន័យថាប៉ះគ្នាម្ដងទៀតដើម្បីយកអ្នកឈ្នះអញ្ចឹងណាបងប្អូនហើយករណីដែលកីឡាករដែលមានបន្ទុកស្មើគ្នារហូតដល់3នាក់នោះនឹងចាប់ឆ្នោតឧទាហរណ៍ថាកីឡាករ3រូបហ្នឹងមានបន្ទុកស្មើគ្នា3នាក់បងប្អូនអញ្ចឹងត្រូវចាប់ឆ្នោតឡើងទៅប៉ះគ្នាទៀតដើម្បីវិលជុំយកអ្នកឈ្នះហ្មងបងប្អូនកីឡាករ2នាក់ទៀតដែលត្រូវចាប់ឆ្នោតប្រកួតដើម្បីស្វែងរកអ្នកឈ្នះហើយអ្នកឈ្នះនឹងត្រូវប្រកួតជាមួយនឹងកីឡាករម្នាក់ទៀតដើម្បីស្វែងរកជើងឯកនៅសប្តាហ៍ផ្សេងទៀតដែលបានកំណត់បានន័យថាកីឡាករទាំង3រូបហ្នឹងគឺត្រូវចាប់ឆ្នោតដើម្បីទៅជួបគ្នាហើយនឹងស្វែងរកអ្នកឈ្នះដើម្បីឡើងទៅជួបអ្នកឈ្នះនៅវគ្គផ្ដាច់របៀបថានៅវគ្គដែលនិយាយរួមបើនិយាយខ្លីទៅបងប្អូនកម្មវិធីនេះគឺប្រកួតវិលជុំរហូតលុះត្រាតែរកអ្នកឈ្នះជាជើងឯកអញ្ចឹងណាបងប្អូននិយាយងាយស្រួលគឺតើតារកអ្នកដែលមានបន្ទុកខ្ពស់ជាងគេជាជើងឯកទើបបានឈប់ប្រកួតឥឡូវយើងនិយាយឲ្យស្រួលស្ដាប់ចេះទៅបងប្អូនកុំឲ្យពេលនិយាយទៅបងប្អូនអាចនឹងអត់យល់អញ្ចឹងណាអញ្ចឹងសម្រាប់តែការប្រកួតនេះគឺយកអ្នកឈ្នះតាមម្នាក់ទេគឺតែមួយក្លឹបទេបងប្អូនអញ្ចឹងបងប្អូនគិតថាភាគរយខាងណាច្រើនជាងបងប្អូនគិតថាក្លឹបលោកគ្រូរូបណាកីឡាកររូបណាដែលមានសមត្ថភាពដែលមានបន្ទុកខ្ពស់ឡើងទៅជាជើងឯកក្នុងកម្មវិធី The Battle of Three Kingdom រដូវកាលទី2នេះអញ្ចឹងបងប្អូនត្រៀមតែឆ្ងាញ់ផ្នែកទៀតហើយកម្មវិធីនេះនឹងឆាប់នឹងកម្មវិធីនេះនឹងអាចនឹងប្រកួតឆាប់នេះសង្ឃឹមថាបងប្អូនកុំភ្លេចចូលរួមទស្សនាទាំងនេះហើយកុំភ្លេចចូលរួមគាំទ្រកីឡាករគុនខ្មែរយើងផងដែរអញ្ចឹងវីដេអូក៏មានប៉ុណ្្នឹងដែរបងប្អូនអរគុណជម្រាបលាបើសិនជាចូលចិត្តកុំភ្លេចជួយ share និង follow page admin ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗទៀតអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយ